ព្រលឹមឡើងបើកភ្នែកមិនតាន់ទេបងប្អូនអរគ្នាទាញយកមីមកចាប់ទលាក់ក្នុងចានលើសុទ្ធតែព្រុសហើយបន្តមកយើងក៏កោះត្រីខហើយដាក់ត្រីខមួយកំប៉ុងថែមពីលើទៀតបងប្អូនអរគ្នាយើងរួមហូបមួយមុខនឹងអស់តែ30បាតទេបងប្អូននិយាយរួម30បាតបើទៅកន្លែងធ្វើការបានហូបឆ្ងាញ់ទេបងប្អូនអរគ្នាតែកន្លែងធ្វើការផ្សេងកន្លែងយើងនៅផ្ទះផ្សេងគិតផ្សេងគ្នាបងប្អូនអរគ្នាក៏គិតអីច្រើនលើយើងមកឆុងមីត្រីខយើងរួចរាល់ហើយក៏និយាយរួមទៅជីវិតពេលខ្លះគឺសាមញ្ញសាមញ្ញបែបនឹងបងប្អូនអរគ្នាជីវិតពិតគឺជាលក្ខណៈ real life បងប្អូនអរគ្នាហើយបើកន្លែងមានអត់គួយញ៉ាំគេដាក់ទៅរកកន្លែងភីកន្លែងរោមន្តិចកន្លែងបែបធម្មជាតិដល់ព្រៃអញ្ចឹងណាបងប្អូនអរគ្នាធ្វើលក្ខណៈខ្លួនឯងតនងអស់ចាតែតាមពិតមកគ្មានអីអស់ចាទេបងប្អូនអរគ្នាតែពេលខ្លះក៏អស់ចាយ៉ាងដែរបងប្អូនអើយមានមកចប់ទីខំកំពឹងរួចមកពេលជីវិតរបស់ខ្ញុំសាមញ្ញសាមញ្ញបាទអ្នកដែលខ្ជិលធ្វើម្ហូបគឺបែបហ្នឹងឯងបងប្អូនអរគ្នាបាទមើលមុខខ្ញុំក៏ដឹងដែរមកមនុស្សដែលខ្ជិលធ្វើម្ហូបយូរមីមកកញ្ចប់ឆុងជាមួយទីខហ្នឹងគឺអស់តែ30បាតតែឆ្ងាញ់ខ្លាំងមែនទេបងប្អូនអរគ្នាហើយក៏សុំម្យ៉ាងដែរបងប្អូនអរគ្នាកុំធ្វើត្រាប់តាមបងក៏គ្រាន់តែធ្វើវីដេអូ vlog លេងសម្រាប់ខ្ញុំទេបងប្អូនអរគ្នាដោយសារតែអាកាសក្រៅអញ្ចឹងទៅក្រៅពីព្រឹកអញ្ចឹងទៅអត់ដឹងធ្វើអីញ៉ាំក៏ឆុងមីដាក់ទឹកដូចមកតលែអញ្ចឹងមកញ៉ាំហត់ជក់ហត់យកគឺយ៉ាឆ្ងាញ់មែនទេបងប្អូនអរគ្នាអត់និយាយលេងទេណាឆ្ងាញ់មែនពិតពុតណាបងប្អូនអត់មានខ្លាញ់ខ្លាយទេអត់មានសដៃទេគាត់ថាវីដេអូនេះគឺគ្រាន់តែជាសម្ដែងលក្ខណៈថាយ៉ាអោបសក់ពេកហ្នឹងណាតែមីហ្នឹងគឺឆ្ងាញ់មែនបងប្អូនអរគ្នាស្នាមហើយរបស់ខ្ញុំតើគាត់ថាញ៉ាំអត់មានទឹកចឹងអ៊ូលអ៊ូលតិចបងប្អូនអរគ្នាហត់ទឹកមួយចានហ្នឹងឡើងអស់លលីងមកបងប្អូនអរគ្នាហើយវីដេអូនេះគឺអត់មានអីច្រើនទេមានតែប៉ុណ្្នឹងឯងក៏អរគុណស្រាប់អ្នកទាំងអស់គ្នាបាយបាយ